បងប្អូនអ្នកអាណិតជាបាទនឹងបងប្អូនសិក្សានិស្សិតទាំងអស់ជាទីស្រឡាញ់ចាថ្ងៃនេះយើងវិលមកជួបគ្នាម្ដងទៀតហើយនៅមុខវជាភាសាខ្មែរឆ្នាំទី1ចាអញ្ចឹង momentum នឹងចូលដល់ការសិក្សាបងយើងអ្នកគ្រូក៏មានសំនួរខ្លះៗតើត້ອງនឹងបើមេរៀនចាស់ចាស់ចាអញ្ចឹងឥឡូវនេះអ្នកគ្រូសុំសួរប្អូនថាតើថ្ងៃនេះជាថ្ងៃអ្វីខែអ្វីឆ្នាំអ្វី ឆ្ន uh, ា be, ំ2000ប៉ like ុន្មានចា៎ចាបតិត្រមត្រូវថ្ងៃនេះគឺថ្ងៃច័ន្ទមួយរោចខែស្រាឆ្នាំជួរតោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី6ខែកក្ដដាឆ្នាំ2020ចាអញ្ចឹងថ្ងៃនេះគឺជាយើងចូលខែថ្មីហើយណាកាលពីអតីតមុនយើងបានរៀននៅខែខែអាសាទអញ្ចឹងខែនេះចូលខែខែស្រាបចា អ៊ីចឹងកូនមើលមុននឹងចូលដល់កិច្ចការអឺមុននឹងចូលដល់មេរៀនថ្មីបន្តយើងអ្នកគ្រូសុំសួរប្អូនទាំងអស់គ្នាថាតើផ្ជិញជាអ្នកខ្មែរយើងទាំងអស់មានប៉ុន្មានតួចាប៉តជាត្រឹមត្រូវគឺមាន33 33តួចាអ៊ីចឹងកូនដឹងអត់ថានៅក្នុងនឹងយើងបែងចែកផ្ជិញជាអ្នកចេញជាប៉ុន្មានសូរសម្លេងចាប៉តជាត្រឹមត្រូវគឺយើងបែងចែកចេញជា2សូរសម្លេង គឺសំឡេងពួកអនិងសំឡេងពួកអូចាត្រឹមត្រូវតអញ្ចឹងអ្នកគ្រូសូមសួរស្រៈវិញម្ដងតាស្រៈទាំងអស់មានប៉ុន្មានស្រៈចាស្រៈទាំងអស់មាន23 23ស្រៈចាត្រឹមត្រូវអូខេចុះស្រៈនៅក្នុងនឹងបើសិនជាអ្នកគ្រូយកស្រៈយកទៅប្រកបជាមួយនឹងចਿੰ្យជាអ្នកពួកអតាវាដូសំឡេងអកត ចាត្រឹមត្រូវគឺវាមិនបដូសូសំឡេងសំឡេងទេចុះបើអ្នកគ្រូយកស្រៈទាំងអស់ទៅក្កប់ជាមួយនឹងព្យញ្ជនៈអ៊ូអូវាបដូសំឡេងអត់ចាត្រឹមត្រូវគឺវាដូសូសំសំឡេងចាប៉ុន្តែនៅក្នុងហ្នឹងក៏មានស្រៈចំនួន3ដែរដែលវាមិនបដូសូសំសំឡេងអញ្ចឹងកូនមានដឹងអត់ថាជាស្រៈអ្វីចាត្រឹមត្រូវគឺស្រៈអ៊ូស្រៈអឺនិងស្រៈ អ៊ីចាមានតើបីស្រៈនឹងទេដែលវាមានប្ដូរសូសាំសម្លេងចាតោះឥឡូវនេះអឺអ្នកគ្រូនឹងមានស្រៈខ្លះខ្លះសម្រាប់សួរបងបងអូននៅក្នុងថ្ងៃថ្ងៃនេះចាអញ្ចឹងចំណងជើងយើងដាក់រំលឹកជញ្ជិញចំណេះនឹងរំលឹកសំលឹកស្រៈអូខេតោះឥឡូវកូនមើលជញ្ជិញចំណេះអសនេះជាជញ្ជិញចំណេះអសໄວ້កូនចាគឺអស អសកោចឹងកូនដឹងអត់ថាសកោជាព្យញ្ជនៈពូអឬក៏ជាព្យញ្ជនៈពូអូចាវាជាព្យញ្ជនៈពូអចាអញ្ចឹងយើងឆ្លបតែអសំតោវាជាព្យញ្ជនៈពូអូចាអញ្ចឹងពីមុនពីមុនមកយើងឆ្លបតែរៀនព្យញ្ជនៈពូពូអអញ្ចឹងថ្ងៃនេះយើងនឹងសិក្សាអំពីព្យញ្ជនៈពូពូអូនៅព្យញ្ជនៈអសអសកោចាថាតាអ្នកគ្រូទាំងអស់គ្នាអសកោ ចាត្រឹមត្រូវអក្សរកជញ្ជួយជាអ្នកពួកអីកូនចាជញ្ជួយជាអ្នកពួកព្រូអូចាតោះឥឡូវនេះយើងក៏លើកទៅមើលស្រៈយើងវិញម្ដងអញ្ចឹងកូនមើលបោះស្រៈធម្មតាយើងអានស្រៈអាស្រៈអេស្រៈអូស្រៈអ៊ឺស្រៈអ៊ូស្រៈអំស្រៈអស្រៈឯស្រៈអោស្រៈអេស្រៈអៃស្រៈអោស្រៈអែស្រៈអ៊ូចាកសំដោះស្រៈនេះស្រៈអេ នេះស្រៈអៃនេះស្រៈអៅនេះស្រៈអេសនេះស្រៈស្រៈអោអញ្ចឹងកូនមើលអ្នកគ្រូលើកស្រៈខ្លះៗមកបង្ហាញកូនប៉ុន្តែការដែលអ្នកគ្រូអានអំបាញ់មិញតើវាជាស្រៈបដូសោឬក៏ជាស្រៈធម្មតាចាគឺស្រៈធម្មតាតោះឥឡូវអាចប្រាប់អ្នកគ្រូបានអត់ស្រៈអាបើវាជាស្រៈបដូសោវាសោតើជាអ្វីកូនចាត្រឹមត្រូវស្រៈអាគឺតើជាស្រៈស្រៈអ៊ី ចាត្រឹមត្រូវស្រ네ៈអាទៅជាស <music away -birds> okay. <tırnent> ្រៈស្រៈអ៊ីចុះស្រៈអេទៅដូរទៅជាស្រៈអអ្វីកូនចាដូរទៅជាស្រៈស្រៈអ៊ីចាស្រៈអេដូរទៅជាស្រៈអ៊ីចុះស្រៈអូដូរទៅជាស្រៈអអ្វីកូនចាស្រៈអូដូរទៅជាស្រៈស្រៈអ៊ុចាសំឡេងធ្ងន់ជាងស្រៈអូណាស្រៈអ៊ុអូខេត្រឹមត្រូវតោះចុះស្រៈអឿដូរទៅជាស្រៈអអ្វីកូន ចាវាមិនបដូសូសំលេងតគឺវានៅដដដចាស្រៈអអាចថាស្រៈស្រៈអ៊ើចចស្រៈអូសំតោះចស្រៈអ៊ូចាអ្នកគ្រូបានប្រាប់ហើយស្រៈអ៊ូក៏វានៅដដដគឺវាមិនបដូសូសំលេងទៅណាទៅណាតេចាតោះចស្រៈមួយទៀតស្រៈអំស្រៈអំដូរទៅជាស្រៈអអ្វីគាត់ចាបើចិត្តត្រឹមត្រូវគឺស្រៈស្រៈអំអញ្ចឹងគាត់ចាំណាចាស្រៈអំដូរទៅជាស្រៈ អ៊ំចាច្រឹះស្រៈអស្រៈអដូរទៅជាស្រៈអវៃគុណចាស្រៈអដូរទៅជាស្រៈស្រៈអ៊ូចាស្រៈអ៊ូចាចេះស្រៈអែស្រៈអែដូរទៅជាស្រៈអវៃចាស្រៈអែដូរទៅជាស្រៈស្រៈអែចាស្រៈអែយើងគុនថាតាមអ្នកគ្រូទាំងអស់គ្នាណាចាស្រៈអែអូខេចេះស្រៈអោស្រៈអោដូរទៅជាស្រៈអវៃចាបើជាត្រឹមត្រូវស្រៈអោដូរទៅជាស្រៈស្រៈអូ ចាសស្រៈអេចាសស្រៈអេយើងអានដូទៅជាស្រៈស្រៈអេចាសស្រៈអេនេះវាដូរដែរក៏ប៉ុន្តែវាសំរៀងគ្នាណាវាសឹងតែដូចគ្នា100%ចាសគឺស្រៈអេអូខេតាស្រៈអៃដូរទៅជាស្រៈអៃចាសដូរទៅជាស្រៈអៃចាសស្រៈអៃស្រៈអ៊ើដូរទៅជាស្រៈចាសស្រៈអ៊ើចាសស្រៈអ៊ើ ចោស្រៈអេដូរទៅជាស្រៈអៃចាដូរទៅជាស្រៈស្រៈអ៊ីចាស្រៈអ៊ីចោស្រៈអោដូរទៅជាស្រៈអៃចាស្រៈអោដូរទៅជាស្រៈអ៊ូចាអញ្ចឹងឥឡូវអានស្រៈបដូរសូជាមួយអ្នកគ្រូទាំងអស់គ្នាតោះស្រៈអាដូរទៅស្រៈអ៊ីស្រៈអេដូរទៅជាស្រៈអ៊ីស្រៈអោដូរទៅជាស្រៈអ៊ូស្រៈអឿវានៅដល់ដដែលស្រៈអ៊ូវានៅដល់ដដែល ស្រៈអដូរទៅជាស្រៈអ៊ំស្រៈអដូរទៅជាស្រៈអូស្រៈអឯដូរទៅជាស្រៈអែស្រៈអអាដូរទៅជាស្រៈអូស្រៈអេដូរទៅជាស្រៈអេស្រៈអៃដូរទៅជាស្រៈអៃស្រៈអៅដូរទៅជាស្រៈអើស្រៈអេសដូរទៅជាស្រៈអ៊ីស្រៈអូដូរទៅជាស្រៈអ៊ូចាអញ្ចឹងនេះស្រៈនេះគឺអ្នកគ្រូលោក មកចំនួនខ្លះខ្លះមកសិក្សាតែពួកប៉ុនៅក៏ប៉ុន្តែអ្នកគ្រូបានប្រាប់ប្អូនពីមុនពីមុនរួចមកបុកហើយណាតាំងពីចូលរៀនមកអូខេតាអានជាមួយអ្នកគ្រូម្ដងទៀតតាស្រៈអ៊ីស្រៈអ៊ីស្រៈអ៊ូស្រៈអឺស្រៈអូស្រៈអ៊ំស្រៈអូស្រៈអែស្រៈអូស្រៈអេស្រៈអៃ ស្រៈអស្រៈអ៊ីស្រៈអ៊ូចាអញ្ចឹងអ្នកគ្រូប្រាប់គោលម្ដងទៀតណាស្រៈទាំងអស់នេះយើងប្រើជាមួយនឹងអក្សរគខ្ជិញជាមួយនឹងអក្សរគដែលគេហៅថាខ្ជិញជាមួយពអណាតើបយើងអានវាទៅដូទៅជាដូជិះដូសូសម្លេងចាដូចអ្នកគ្រូប្រាប់មិញអញ្ចឹងស្រៈអាតូចជាស្រីអញ្ចឹងអ្នកគ្រូយកអក្សរគមកកបជាមួយនឹងស្រៈអាចេញគដស្រីគា គ -um, -e, -e, ោដស្រៈអ៊ីគីគោដស្រៈអ៊ូគូគោដស្រៈអឺគឺគោដស្រៈអូគូគោដស្រៈអំគំគោដស្រៈអូគូគោដស្រៈអែកែគោដស្រៈអូគូគោដស្រៈអេគេគោដស្រៈអៃកៃគោដស្រៈអើកើគោដស្រៈអ៊ីគីគោដស្រៈអ៊ូ ក៏ចាគឺយើងអានបែបបែបនឹងតោះឥឡូវនេះយើងចូលទៅកាន់មេរៀនយើងតែម្ដងអូខេអញ្ចឹងថ្ងៃនេះយើងនឹងសិក្សាអំពីអក្សរអក្សរគោចាតាមអ្នកគ្រូទាំងអស់គ្នាអក្សរគោចាត្រឹមត្រូវគោជាព្យញ្ជនៈពូអ வை ចាជាព្យញ្ជនៈជំនៈពូអូតោះឥឡូវនេះអ្នកគ្រូនឹងបង្ហាញរូបភាពខ្លះៗតក្កតទៅនឹងមេរៀនរបស់យើងចាតោះនេះជារូបអ வை គាត់ ចាជាសត្វសត្វកូនជាងកូនមើលរូបរាងសត្វកូនមានជើងប៉ុន្មានចាវាមានជើងជើង4ភ្នែក2តិច2ច្រមុះ2មាត់1ចាដូចមនុស្សយើងដែរគឺមានភ្នែក2ច្រមុះ2តិច2មាត់1ដូចគ្នាតែយើងខុសគ្នាបន្តិចកូនវាមានជើង4តែមនុស្សយើងមានជើងប៉ុន្មានជើង2ចាជើងបានវាខាងក្រោយវាថាជើងខាងមុខនេះដូចដៃដូចមនុស្សយើងដែរអញ្ចឹងណា ចាហើយមនុស្សយើងអត់មានកំទុយទេតែសត្វកោមានសត្វមានកណ្ដុយកំទុយឥឡូវកូនមើលរូបរាងសត្វកោនេះកូនមើលតើវាជាកោញីឬកោឈ្មោលចាជាកោកោឈ្មោលចាអូខេតើបើកោឈ្មោលអញ្ចឹងតើអ្នកគ្រូចង់បង្ហាញរូបកោនេះជាកោអ្វីតើឥឡូវមើលទាំងអស់គ្នាចានេះកោអីគេកូនចាស្រៈអោតើជាស្រីអីគេស្រៈអូអញ្ចឹងកោដែលស្រៈអូ គោអានអក្សរបទុយឬបធំបធំអញ្ចឹងបពូអឫពូអពូអអញ្ចឹងបដស្រាអបាអញ្ចឹងយើងអានថាម៉េចកូនចាគោគោបាចាឋាត់អីលឺលឺគោបាចាត្រឹមត្រូវនេះគឺសัตว์គោចាគោបាចាអូខេត្រឹមត្រូវអូខេតោះមើលរូបភាពបន្តចារូបអីគេនេះកូនចាអត់ដឹងទេចាគឺរូបមានអក្សរធំធំៗមាន ផ្ទះជាច្រើនជាច្រើនជាន់ចាអញ្ចឹងអាផ្ទះជាច្រើនជាន់ជាន់ជាន់ដែលមើលទៅដល់លវងលវើយមើលទៅដាច់កតុយភ្នែកបនយើងនេះឡើងលើចំបាក់កហ្នឹងណាអាហ្នឹងគេហៅអីគេណចាតោះឥឡូវយើងមើលទាំងអស់គ្នាចាមើលអអានថាម៉េចចាអអនេះគឺអស្រៈពេញតួអអានថាអអាអូខេតអអានថាអា គោគោមកអ្នកគ្រូប្រាប់ថាជាជាជិញជាអ្នកពុះអីចាជាជិញជាអ្នកពុះអូអញ្ចឹងស្រៈអាដូរទៅជាស្រៈអអ្វីចាស្រៈអីអញ្ចឹងគោដាក់ស្រៈអីតាតារោតាអញ្ចឹងពាក្យនេះយើងអានទៅម៉េចចាត្រឹមត្រូវគឺយើងអានថាអអាគីអញ្ចឹងរូបភាពដែលអ្នកគ្រូបង្ហាញនេះគឺគេសំដៅទៅលើអអាគីចាអាគីនេះគឺគេសំដៅទៅលើផ្ទះដែលដែលមានច្រើនចន់ច្រើនដំណាក់ណាចា ដោយសំថ okay. oh ាគ ja. ៀនហ្នឹងក៏គេហៅថាអាកាបានដូចគ្នាចាត្រឹមត្រូវអូខេអញ្ចឹងកូនក្រឡេកមើលចំវិញយើងនៅរួយ பை លិនយើងនេះកន្លែងណាដែលគេហៅអាកាបានចាគឺកាស៊ីស៊ីណូអញ្ចឹងកូនមើលទៅកាស៊ីណូមួយមួយគឺមានបន្តុកច្រើនច្រើនបតតបតគ្នាចាហ្នឹងគេហៅថាអាកាអូខេតាគេត្រឹមត្រូវតោះឥឡូវនេះអាននៅអ្នកគ្រូតោះពាក្យនេះអានថាម៉េចមិញចាត្រឹមត្រូវគឺកូ បាទចំពោះពាក្យនេះអានថាម៉េចមិនចាគឺអអាអាទីពិតជាត្រឹមត្រូវអូខេតោះឥឡូវនេះយើងចូលទៅកាន់មេរៀនបន្ទយើងមុននឹងចូលដល់មេរៀនបន្ទយើងអ្នកគ្រូសួរស្រៈខ្លះៗបន្តថែមតោះស្រៈនេះស្រ័យគេគាត់ស្រៈអេចាចចានេះស្រៈអីគេស្រៈអេចាចទៀតស្រៈអីគេស្រៈអូចានេះស្រៈអីគេស្រៈអ៊ុំចានេះស្រៈអីគេចាគឺស្រៈ ស្រៈអូចាអញ្ចឹងបងអ្នកគ្រូដាសអគោប្រកបជាមួយនឹងស្រៈអេគឺចេញគោដែរស្រៈអេគេចុះបងអ្នកគ្រូដាក់ប្រកបជាមួយស្រៈអែចាគោដែរស្រៈអែគេចុះបងស្រៈអូចាគោដែរស្រៈអូគោចាគោដែរស្រៈអំគំគោដែរស្រៈអូគូចាតោះឥឡូវនេះអានមេរៀនជាមួយអ្នកគ្រូទាំងអស់គ្នាតោះថ្ងៃច័ន្ទ1រោចខែស្រាឆ្នាំជូត កោសៈពតសក្រាច2564ត្រូវនឹងថ្ងៃទី6ខែកកដាឆ្នាំ2020មេរៀនទី16អសោโกចាអសោโกគោដាក់ស្រៈអេគេគោដាក់ស្រៈអែកែគោដាក់ស្រៈអូគោ គោដាក់ស្រៈអ៊ំគំគោដាក់ស្រៈអូគូគោរកគោគោដាក់ស្រៈអ៊ូគូគូរកគូនគោដាក់ស្រៈអូគូគូរកគូគោដាក់ស្រៈអោគោបដាក់ស្រៈអាបាខ្ញុំអានថាគោបាសដាក់ស្រៈអាសាគោរកគោ ខ្ញុំអានថាសាគូចាសអដស្រាអាសាគូដស្រូគូខ្ញុំអានថាសាគូអអានថាអគូដស្រាអ៊ីគាគារោគាខ្ញុំអានថាអគាអសគូគូដស្រាអ៊ីគីគីរោគីខ្ញុំអានថាគូគីចា អានជាមួយអ្នកគ្រូទាំងអស់គ្នាម្ដងទៀតកេកាកូគុំគួកូគូគួកូបាកូបាសាកូសាកូសាកូអគីអគីកូគីកូគី ចាតោះឥឡូវនេះអានអ្នកគ្រូអ្នកចំអុលវិញម្ដងណាអញ្ចឹងយើងមិនបាច់អានថ្ងៃខែទេអានតែពាក្យយើងយកតែម្ដងតោះចាប់ផ្ដើមតាអ្នកគ្រូរាប់ជូន1 2 3 ជាត្រូវចាបកាយបកាយមន្តែនចាតាតោះឥឡូវឲ្យកាន់តែច្បាស់ជាងនៅបន្តិចទៀតអានជាមួយអ្នកគ្រូម្ដងទៀតតោះកោដអក្សរអេកេកោដអក្សរអែកែកោដអក្សរអូកោកោដអក្សរអ៊ំគុំកោដអក្សរអ៊ូគូកោរោកោកោដអក្សរអ៊ូគូគូរោគូកោដអក្សរអ៊ូគួគួរោគួកោដអក្សរអូកោ បដស្រាអាបាខ្ញុំអានថាកោបាសដស្រាអាសាកោរកោខ្ញុំអានថាសាកោសដស្រាអាសាកោដស្រឹគូខ្ញុំអានថាសាគូអអានថាអគោដស្រាអីគាគីរោពាខ្ញុំអានថាអគាអសកោគោដស្រាអីទីគីរោទីខ្ញុំអានថាគោគីចា អូខេតាឥឡូវនេះយើងបន្តទៅមុខបន្តទៀតចាអញ្ចឹងយើងនឹងចូលរៀនអំពីអំពីប្រយោគវិញម្ដងតោះអញ្ចឹងអាសចពួកអីគេកូនពួកអអញ្ចឹងយើងអានស្រៈធម្មតាចដែរស្រាអើចៅគដែរស្រៈអីគាគដែរស្រៈូគូគូរគូគដែរស្រៈអូគូអញ្ចឹងយើងអានតាមមិនកូនតោះអានតាមលោកគ្រូ ចៅគៀគូកូតោះថាទាំងអស់គ្នាតោះចៅគៀគូកូតោះអានម្ដងទៀតចាត្រឹមត្រូវតោះអានជាមួយអ្នកគ្រូព្រមគ្នាចៅគៀគូកូចាតោះថាខ្លួនឯងម្ដងទៀតចាត្រឹមត្រូវចៅគៀគូកូតោះចុចដល់មួយទៀតតពួកអីគេកូនចាពួកអអញ្ចឹងស្អានឲ្យតែស្អានទៅណាតរសស្អា តាគោពួកអីពួកអូនអញ្ចឹងស្រៈអីស្រៈអីដូរទៅជាស្រៈអីគេដែលព្រោះប្រាប់ភ្លឹកមុនចាស្រៈអីដូរទៅជាស្រៈអ៊ីអញ្ចឹងគោដាក់ស្រៈអ៊ីគីបដាក់ស្រៈអែបេគោរគោមិនបដាក់ស្រៈអ៊ីប៊ីហ្នឹងណាចាបពួកអអញ្ចឹងស្រៈអែនៅតែជាស្រៈអែដូច្នេះនេះអក្សរគោអញ្ចឹងអានថាតាគីបេគោតោះតាមតាមគ្រូតាគីបេគោថាខ្លួនឯង ចាត្រឹមត្រូវតោះថាជាមួយអ្នកគ្រូដល់ទៀតតាគីបេះកូនចាត្រឹមត្រូវតោះអូខេតាអានម្ដងទៀតអានលើខ្លួនឯងអ្នកគ្រូអ្នកចង្អុលចាប៉ាត់ជាត្រឹមត្រឹមត្រូវអូខេតាឥឡូវមករៀននៅក្នុងថ្ងៃនេះតាបងអូនទាំងអស់គ្នាចេះអានអត់ចាបើចេះអានហើយអ្នកគ្រូនឹងបន្តទៅខាងមុខបន្តបន្តទៀតតោះឥឡូវនេះ អឺត្រង់ចំណុចនេះគឺអ្នកគ្រូឲ្យប្អូនអានដោយมันបាច់ប្រកបពាក្យណាអញ្ចឹងឃើញពាក្យអីកូនអានពាក្យពាក្យណឹងតោះអានធម្មិកនេះកូនចាត្រឹមត្រូវគោអូខេតោះចុះពាក្យនេះអានធម្មិកចាកុំចុះពាក្យនេះអានធម្មិកចាគួគួអូតោះហើយយើងចូលបន្ទប់ណាគេមួយអញ្ចឹងមុនយើងចូលយើងត្រូវធ្វើម៉េច ចាគឺយើងត្រូវគោះជាមុនជាមុនសិនដើម្បីជាសញ្ញាប្រាប់គេថាយើងមករកគេឬក៏យើងចូលទៅក្នុងបន្ទប់ចាអូខេតោះបន្តទៀតនេះដែលអ្នកគ្រូបង្ហាញគុនមុននឹងមានជើង4មានភ្នែក2តិច2ចមោះ2មាត់1ដូចយើងដែរណាអានឹងគេហៅថាគេចាគឺគោគោបាចាត្រឹមត្រូវតោះអានបន្តទៀតលឿននឹងចាត្រឹមត្រូវគោ បាទតោះមួយទៀតអានថាមិចនេះសាគេកូនចាសាសាគោចាសាគោចាត្រឹមត្រូវតោះបន្តទៅមុខទៀតចាអានថាមិចនេះកូនចាគោគោគីចាគោគីគឺសម្ដៅទៅលើដើមរុក្ខជាតិដើមធំធំណាចាដើមគោគោគីអញ្ចឹងគោគីនេះគឺគេសម្ដៅទៅលើដើមរុក្ខជាតិភេទមួយប្រប្រភេទចា គឺដើមកូកូគីចាដើមកូគីគឺយើងអាចយកវាមកធ្វើជាផ្ទះធ្វើជាគ្រឿងសាハរិមដុកទូក្អីបានណាចាអូខេតាមួយទៀតដែលអ្នកគ្រូប្រាប់ថាមានបាតុពជនចន់ចន់ចន់គ្នាតតគ្នាឡើងលើជណ្ដើរអ្ហ្នឹងគេហៅថាគេចាគឺគេហៅថាអអគីចាអគីចាថាដល់អស់គ្នាអានតាមមិនអគីចាត្រឹមត្រឹមត្រូវអូខេតាបន្តទៀត ន <Ni> េះអានថាម៉េចច you... ាសាសាគូតបន្តទៅមុខទៀតតប្រចូលប្រយោគយើងវិញម្ដងចាប្រយោគយើងនេះអានថាម៉េចគុណចាចៅគាគូកូនតតាមដល់ទៀតចាត្រឹមត្រូវចៅគាគូគូកតចុងក្រោយអានថាម៉េចនេះគុណតតែឯងគេគុណ តាគីបេកូចាតោះថាជាមួយអ្នកគ្រូតាគីបេកូចាត្រឹមត្រូវថាខ្លួនឯងម្ដងមើចាតោះអានជាមួយអ្នកគ្រូម្ដងទៀតកូកុំគួកូបាសាកូកូគីអគាសាគូចៅគីគូកូ ចៅទីគូកូតាគីបេះគូតាគីបេះគូចាតានេះគឺជាឈ្មោះចាតាកូនស្គាល់តាអត់ចាតាតាគីចាតាក៏ឈ្មោះគីចាអញ្ចឹងតាគីនេះទីនេះគឺជាឈ្មោះចាបេះអញ្ចឹងបេះគឺយើងដឹងហើយថាបេះចាគូគឺផ្លែផ្លែគូអញ្ចឹងតាទីបេះបេះគូអូខេតា ទាំងនេះគ្នាចៅពាក្យក៏ជាឈ្មោះដែរណាគូគោអញ្ចឹងគូគោចាគោគឺជាសัตว์ដែលមានជើងជើង4ចាអូខេតោះអញ្ចឹងបងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាចេះអានពាក្យនៅក្នុងនេះទាំងអស់គ្នាហើយណើចាចាប្រកបជាចេះហើយចាយើងអានជាមួយគ្នាមិញមិញចាតោះឥឡូវនេះ នៅសាតាពេលវេលាយើងក៏មកដល់ទីបញ្ចាំផងដែរចាមនុស្សបញ្ចាំអ្នកគ្រូក៏មានពីការខ្លះខ្លះសម្រាប់ឲ្យបងអូនធ្វើនៅផ្ទះណាកុំឲ្យអបសុខអូខេតាទី1អ្នកគ្រូថាម៉េចចូលបងអូនចំឡងមេរៀនទី16ទំព័រទី21ចាឥឡូវនេះបងអូនទាំងអស់គ្នាបើកមេរៀនយើងមកគឺនៅមេរៀនទី16ទំព័រទី21គឺកូនចំឡងមេរៀននឹងចូលទៅក្នុងសៀវភៅបងយើងទាំងទាំងអស់ចាដល់ទី2គេថាចូលបងអូនអានមេរៀនឡើងវិញ ចូលប្អូនអានមេរៀនឡើងវិញនឹងសសពាកខាងក្រោមមួយពាកឲ្យបាន3ដងចាអញ្ចឹងក្នុងកិច្ចការផ្ទះបងយើងគឺគេឲ្យយើងអានពាកនេះពាកនៅក្នុងប្រអប់នេះសាឡើងឡើងវិញនឹងសសពាកហ្នឹងក្នុងមួយពាកសរសេរយ៉ាងណាឲ្យបាន3 3ដងចាសរសេរចូលទៅក្នុងសភកិច្ចការផ្ទះបងយើង អ៊ីចឹងទាំងអស់មាន2កិច្ចការបណ្ដឹងទាំងអស់មាន2ទី1គឺយើងត្រូវចំឡងមេរៀនដាក់នៅក្នុងសៀវភៅសរសេរដៃរបស់បងប្អូនទាំងអស់គ្នាទី2គឺយើងសរសេរនៅក្នុងសៀវភៅកិច្ចការផ្ទះគឺសរសេរពាក្យខាងក្រោមនេះចូលនៅក្នុងសៀវភៅហើយអានឲ្យបាន3 3 3ដងចាអានស្អាតឡើងវិញណាចាអញ្ចឹងប្រងចំណុចនេះតើបងប្អូនទាំងអស់គ្នាអឺមានចម្ងល់អត់ចាបើអត់មានចម្ងល់ទេអ្នកគ្រូសូមបញ្ចប់ត្រឹម ត្រំងចាជាចង្វាយអ្នកគ្រូក៏សូមអរគុណបងប្អូនអ្នកគ្រូទាំងអស់គ្នាដែលចំណាយពេលមករៀនជាមួយនៅក្នុងអ្នកគ្រូនៅក្នុងថ្ងៃថ្ងៃនេះចាអរគុណច្រើនជម្រាបលាបងប្អូនទាំងអស់គ្នា